បាទសូមជម្រាបសួរនិងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទកាលពីវីដេអូមុននេះខ្ញុំក៏បានបង្ហាញផងដែរអំពីរបៀបបង្កើតគណនីនៅលើ Twitter app ដែលងាយៗបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបប្រើ Twitter គណនីហ្នឹងនៅលើទូរស័ព្ទតែមួយដែលមាន Twitter ច្រើនបាទអញ្ចឹងសម្រាប់អ្នកខ្លះដែលគាត់ប្រើ Twitter ហ្នឹងលើសពី2 3ហ្នឹងសម្រាប់ប្រើជាការផ្សព្វផ្សាយព័ត៌មានឬក៏ប្រើក្នុងគោលដៅអ្វីផ្សេងៗទៀតហ្នឹងបាទអញ្ចឹងខ្ញុំសូមបង្ហាញបាទនេះគឺជា Twitter ដែលបងប្អូនបើកមកនៅមាន account ចាស់របស់បងប្អូនគឺ logo រូបថតដូចនេះហើយអ្វីដែលបងប្អូនចង់ add បន្តទៀតហ្នឹងគឺបងប្អូនចុចមកបាទអញ្ចឹងកន្លែងនេះគឺបង្ហាញនៅ Twitter របស់បងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនចង់បង្កើតឬក៏ add Twitter ក៏អាចចុចបានដែរនៅកន្លែងកែងនេះបាទអញ្ចឹងវា load មកកន្លែងនេះគឺជាកន្លែងបង្កើតនៅគណនីថ្មីរបស់ Twitter បាទអញ្ចឹងខាងក្រោមនេះវិញគឺជាកន្លែងមួយបន្ថែមជាមួយនឹង account ដែលយើងមាននេះបាទអញ្ចឹងបងប្អូនមាន account លើសពី2ឬ3ក៏អាចប្រើបានផងដែរដោយចុចកន្លែងខាងក្រោមនេះមកបាទអញ្ចឹងឥឡូវនេះគេនឹងឲ្យយើងវាយជាមួយនឹងលេខទូរស័ព្ទឬក៏ email Twitter ណាដែលបងប្អូនចង់លុកចូលនឹងបាទអញ្ចឹងខ្ញុំសូមវាយ Twitter chat របស់ខ្ញុំបាទឥឡូវនេះវិញគឺជាកន្លែងវាយ password បាទបងប្អូនចុចពាក្យ login មកបាទអញ្ចឹងវានឹងលុកចូលទៅកាន់ account មួយទៀតដែលជា account ដែលបងប្អូនបានកំពុងប្រើនឹងបាទដែលបងប្អូនបាន like ទៅលើ account នេះគឺវាចេញមកហើយបាទអញ្ចឹងអ្វីដែលបងប្អូនចង់ចូលទៅ control account ហ្នឹងគឺបើន័យថាចង់ចូលទៅគ្រប់គ្រង account ហ្នឹងបងប្អូនចុចទៅកែនេះមកវានឹង load ជាមួយនឹង account នេះបាទអញ្ចឹងរូបថតផ្សេងគ្នាបាទយើងកំពុងតែប្រើហ្នឹងមាន account 2អញ្ចឹងបើសិនជាបងប្អូនចង់ប្រើ account បន្តទៀតបងប្អូនចុចកន្លែង tre នេះមកបងប្អូនបន្ថែមជាមួយនឹង account បន្តទៀតបាទអញ្ចឹងវាមាន account យើងនេះគឺមួយជួរបាទមានច្រើនបាទអញ្ចឹងបើសិនជាបងប្អូនចង់លុប account ណាមួយបើន័យថាមិនលុបទេបើន័យថាយើងចង់ចេញពី account នេះគឺបងប្អូនគ្រាន់តែទាញចេញមកវានឹងចេញកន្លែងសាញ់អោក្រហមនេះឆ្នេះអញ្ចឹងបងប្អូនអាចធ្វើការ account នេះគឺចាក់ចេញបានបាទអញ្ចឹង account ក្រោមសាញ់អោបាទអញ្ចឹងបើសិនជាបងប្អូនចង់បង្កើតគ្រាន់តែចុចកន្លែងនេះ create a new account បាទហ្នឹងបង្កើតគណនីបានហើយបាទអញ្ចឹងយើងកំពុងតែប្រើនេះគឺមានគណនី2បាទខ្ញុំចុចមកនេះវិញគឺខ្ញុំកំពុងតែ link មកកាន់គណនីនេះបាទអញ្ចឹងបើសិនជាខ្ញុំចុចកន្លែងកាយនេះខ្ញុំចុចកន្លែងនេះគឺខ្ញុំកំពុងតែប្រើជាមួយនឹងគណនីបាទអញ្ចឹងគណនី2ផ្សេងគ្នាអញ្ចឹងបងប្អូនមាន Twitter ច្រើនគណនីគឺបងប្អូនអាចប្រើបានច្រើនដោយចុចកាយនេះហើយបើចុចកន្លែងពាក្យaccount នេះគឺបងប្អូនធ្វើការលុបចូល account នោះបានទៀតហើយបាទអញ្ចឹងការបង្ហាញនេះគឺខ្លីៗងាយស្រួលយល់សម្រាប់បងប្អូនដែលប្រើ Twitter ច្រើននឹងបាទអរគុណសូមជម្រាបលាបើមានកន្លែងណាខុសឆ្គងសូមខន្តីអភ័យទោសផងហើយសូមជួយ Subscribe Channel BK Media ដើម្បីទទួលវីដេអូក្រោយៗបន្តទៀតនិងជួយ Share វីដេអូនេះបន្តដើម្បីចែកចាយចំណេះដឹងផងបាទអរគុណសូមជម្រាបលាបងប្អូន